សិនជាសុកធីទុកបានបាទសម្បត្តិធ្វើអីសុកធីអត់ចេញណាខ្ញុំគិតថាចូលដល់សុកធីវិញព្រោះសុកធីកម្លាំងគាត់គោមិនអន់ទេបងបាទថាគូនេះវាយ5ទឹកខ្ញុំជឿថាលទ្ធផលនឹងដាច់បាទខ្ញុំថាដាច់ទោះបីជាសុកធីថយឬមិនថយទេបាទហើយដោយសុកធីបាទជាមួយពេជ្រសម្បត្តិលយបងប្អូនដឹងហើយបាទពេជ្រសម្បត្តិមួយរយៈមុនយើងធ្លាក់ទឹកដៃមិនតិចហ៎បងប្អូនបាទវាយស្រាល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 វាយនេះគូឈឺបងប៉ុន្តែដូចជា4 5គូចុងក្រោយនេះបាទសម្បត្តិនិយាយទៅបងប្អូនអានេះមិនជាលេសទេកាឡាបុកតែស្ទើរកម្លាំងសុខភាពអត់ល្អហើយគឺពិបាករបស់គេបាទតែស្ទើរកម្លាំងសុខភាពល្អគឺចំហើយបងប្អូនដល់កាឡាបុកគឺត្រូវការកម្លាំងហ្នឹងបុកផ្ដាច់ស៊ូដៃគូបាទហើយបើមួយរយៈមុនគាត់វាយគេអត់ឈឺបងវាយគេដូចតបតបសម្បត្តិប៉ុន្តែប្រហែលប្រកួតចុងក្រោយនេះយើងឃើញថាគាត់ដូចដើមហើយបាទយើងនិយាយថាគាត់ដូចដើមហើយលឿនបាទរហ័សធ្ងន់បាទកែងក្តាប់ដៃល្អទាត់គាត់មិនប៉ុន្មានទេសម្បត្តិគាត់ទាត់ធម្មតាមួយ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 បាទនិយាយទៅសម្បត្តិបើថាអួតថាសម្បត្តិល្អក្បាច់គាត់មិនជាអ្នកល្អក្បាច់ទេបាទបាទប៉ុន្តែអ្នកល្អក្បាច់វាច្រើនអត់ឈ្នះគាត់អានោះវាជារឿងមួយដែរបាទហើយបើយើងនិយាយអំពីសុកធីមួយរយៈក្រោយសុកធីមួយរយៈក្រោយដូចជាចាញ់តែកែវកង្វាងនេះមិនមួយទេបងបាទដូចចាញ់តែមួយហ្នឹងក្រៅនោះគាត់ឈ្នះរហូតឈ្នះរហូតហើយស្មើកីឡាករថៃបាទម្នាក់បើនិយាយអំពីសុកធីប្រភេទកីឡាដែលដូចសម្បត្តិបាទគាត់ជួបអាចនិយាយបានថាកីឡាដែលបុកដូចសម្បត្តិមកបាទគាត់ជួបតិចតួចទេសុកធីគាត់ជួបអស់ហើយកីឡាករល្អប៉ុន្តែកីឡាដែលបុកបុកដូចសម្បត្តិបុកមិនដល់ទៅហើមអញ្ចឹងគឺមានតិចបាទនេះខ្ញុំមិននិយាយរត់ខាងរត់អីព្រោះរត់ខាងគាត់ឈ្នះសុកធីដល់ត្រឡប់ហើយអញ្ចឹងយើងអត់មានអីត្រូវនិយាយទេសុកធីភាគច្រើនគាត់ជួបកីឡាករដែលល្អល្អប៉ុន្តែមិនមែនជាប្រភេទកីឡាករដែលបុកទេជាកីឡាករដែលក្បាច់បាទភាគច្រើនណាចៅសឿយ៉ៃអីចឹងទៅបាទជាប្រភេទកីឡាករបុកបុកក្បាច់បាទបើដូចសម្បត្តិខ្ញុំនិយាយថាគាត់មិនមែនជាអ្នកល្អក្បាច់ទេប៉ុន្តែអាវុធគាត់ធ្ងន់គាត់ធ្ងន់គាត់ដាន់កម្លាំងស៊ូគាត់ពេញចឹងគូនេះវាយកងចេញមករៀមអឺជាស្រ័យហើយតែចេញមករៀមណាទៀតគេពងល្បីកងចេញមករៀមគូនេះវាយដដើមខ្សែក្រវ៉ាត់បើតាមខ្ញុំស្ដាប់បងគ្រីពីលុតបាទ live ម្សិលមិញហ្នឹងគឺដដើមខ្សែក្រវ៉ាត់ Extreme Super Diamond បាទនេះហៅខ្សែក្រវ៉ាត់ពេជ្របាទហើយប្រាក់រង្វាន់ហ្នឹងគឺលើសខ្សែក្រវ៉ាត់អា Extreme Super Gold អីចឹងទៅបាទខ្ញុំមិនដឹងប្រហែលទេប៉ុន្តែដឹងតែច្រើនអឺខ្ញុំបាននិយាយម្ដងហើយថាគូនេះវាយ5ទឹកខ្ញុំជឿថាលទ្ធផលនឹងដាច់បាទខ្ញុំថាដាច់ទោះបីជាសុកធីថយឬមិនថយទេបាទហើយសម្រាប់ខ្ញុំខ្ញុំជឿថាសុកធីគាត់មានយុទ្ធសាស្ត្រគាត់អស់ហើយបាទដើមដើមដើមវីដេអូនេះខ្ញុំនិយាយថាសុកធីគាត់អត់តជួបអ្នកដែលវាយបំបុកពីទឹកមួយដល់ទឹក5ដោយសម្បត្តិណាស្ដាប់ឲ្យបានណាមិនមែនបានន័យថាសុកធីអត់ដែរជួបអ្នកខ្លាំងខ្ញុំនិយាយជួបអ្នកខ្លាំងច្រើនណាស់សុកធីបាទពិសេសនៅក្រៅប្រទេសដូចថៃបើគាត់វាយនៅថៃឆ្អែតហើយបាទផេតហ្វូកាអីចឹងទៅប៉ុន្តែប្រភេទកីឡាដែលគាត់ជួបនោះពួកនោះគឺក្បាច់បាទបុកហើយក្បាច់រីឯសម្បត្តិគាត់អត់ខ្វល់រឿងក្បាច់ទេបាទគាត់អត់ខ្វល់ទេមួយអ្វីដែលសម្បត្តិមានគឺអាវុធគាត់បាទបងប្អូនដឹងហើយថាអ្នកល្អល្អក្បាច់ជាច្រើនពេលជួបសម្បត្តិពិបាកវាយសម្បត្តិវិញណាបាទពិបាកវាយសម្បត្តិនឹងកៀងអីចឹងទៅហើយមួយទៀតសម្បត្តិស៊ីសងលើអឺអឺសុខភាពក៏ដែរបាទសុខភាពគាត់រៀងស្ទើរក៏ពិបាកដែរបាទអញ្ចឹងគូនេះ5ទឹកបងប្អូន5ទឹកបើ3ទឹកអានេះខ្ញុំនិយាយបើ3ទឹកកង់ធំសុខធីភាគរយខ្ពស់សុខធីភាគរយខ្ពស់3ទឹកកង់ធំ5ទឹកកង់ធំពិបាកស៊ីពេជ្រសម្បត្តិវិញអានេះជាអារម្មណ៍របស់ខ្ញុំឯងបងប្អូនជាអារម្មណ៍របស់ខ្ញុំឯង5ទឹកកង់ធំពិបាកស៊ីពេជ្រសម្បត្តិបន្តិចអានេះជាអារម្មណ៍របស់ខ្ញុំដោយសារទី1បាទសម្បត្តិមួយរយៈនេះគឺកម្លាំងគាត់គាត់ឡើងមកវិញបងប្អូនបាទដល់ថ្ងៃវាយគាត់ចុះមិនខ្ញុំមិនដឹងទេបាទហើយខ្ញុំឃើញបងប្អូន comment ច្រើនថាសុធីគាត់ប្រកែបិទជាការពិតបងប្អូនសុធីគាត់ប្រកែបិទគាត់ប្រកែប្រើក្បាច់កាច់កាច់កដួលអីចឹងទៅបាទប៉ុន្តែបើឲ្យថាដាច់យើងមើលឃើញហ្មងអត់ឃើញទេគូនេះបាទមិនខុសពីការសម្បត្តិគាត់ជួបជាមួយបូរ៉ាទេគឺ50 50ដូចគ្នាគាត់ថាបើ5ទឹកខ្ញុំគិតថាសម្បត្តិដូចជាមានតែមជាងតិចបន្តួចបាទតិចបន្តួចទេហើយគូនេះចាញ់ឬឈ្នះ3ទឹកដំបូងអាចដឹងហើយបាទ3ទឹកដំបូងបើសិនជាសុកធីទុកបានបាទសម្បត្តិធ្វើអីសុកធីអត់ចេញណាខ្ញុំគិតថាចូលដល់សុកធីវិញព្រោះសុកធីកម្លាំងគាត់គោមិនអន់ទេបងបាទគោមិនអន់ទេតែចាំមើល3ទឹកដំបូងចាំមើល3ទឹកដំបូងតើសុកធីគាត់ទុកការបុករបស់សម្បត្តិបានអត់ព្រោះសម្បត្តិទឹកមួយខ្ញុំគិតថាគាត់អាចមួយមួយបាទទឹក2ទៅសម្បត្តិបុកហើយអញ្ចឹងទឹក2ទឹក3បើសិនជាសុកធីគាត់ហៅថាទុកបិទបាំងសងមកវិញបានបាទខ្ញុំគិតថាភាគរយក៏អាចមកសុកធីវិញដែរអញ្ចឹង3ទឹកដំបូងខ្ញុំធានាថាឆ្ងាញ់ភ្នែកហើយបងប្អូនអាចនឹងដឹងពី3ទឹកដំបូងហើយ។